វាអត់សំខាន់យើងនៅជនបទយើងនៅនេះទេការអប់រំមិនមែនអប់រំសំដៅទៅលើរបស់ក្រៅខ្លួនទេការអប់រំគឺសំដៅទៅលើការកសាងនៅមូលដ្ឋានក្នុងខ្លួនចំណេះដឹងហើយអរិយបទកៅអៅមិនបាច់ចាំតលតថាលឿងមានកៅអៅលទ្ធភាពទិញកៅអៅកៃឡាដូចគេដូចឯងទៅទីពាក់កៅអៅល្អមិនប្រកាសថារៀនប្រកែហើយនឹងអរិយបទល្អទេលោកតាលោកយាយបែបនេះបាទអ្នកខ្លះមានលុយមានអីឪពុកម្ដាយច្រើនប៉ុន្តែអត់ទៅរៀនអកប្បកិរិយាមិនល្អយើងរៀនគោលដៅសំខាន់គឺកសាងទុតិយមនុស្សទៅជាមនុស្សល្អពាក់អាវអីក៏វានៅតែសំខាន់រឿងនេះខ្ញុំចាំពេលដែលខ្ញុំនៅកងទ័ពខ្ញុំតែទៅរុញឯកសណ្ឋានខ្វែយើងអ្នកខ្លះតែឯកសណ្ឋានអាមេរិកល្អឯកសណ្ឋានអង់គ្លេសល្អហេគេឲ្យមកខ្ញុំថាវាអត់សំខាន់ទេឯកសណ្ឋានរបស់កម្ពុជាទោះបីជាវាមិនដូចអាមេរិកក៏ដោយប៉ុន្តែបើយើងឯកភាពគ្នាវាជារបស់ជាតិយើងយើងសប្បាយរីករាយណាស់យើងរុញធ្វើទៅបាទសំខាន់ផ្នត់គំនិតហើយលោកគ្រូមានផ្នត់គំនិតថាចង់ដូចសាលាវត្តពោគោលដៅនៃការរៀបចំសាលាគំរូឲ្យយើងដាក់ជាស្តង់ដារនេះអញ្ចឹងយើងសាលាវត្តពោសាលាមួយរីកចម្រើនលោកគ្រូឆេងទៅទេប៉ុន្តែមិនមែនតែជាសាលាមួយទេដែលល្អនៅក្នុងប្រទេសយើងមានច្រើនហើយស្តង់ដារខុសគ្នារបៀបធ្វើខុសគ្នានេះគឺជាអ្វីដែលយើងចង់បានចែករំលែកបទពិសោធន៍ដែលយើងយកពីសាលាវត្តពោយើងយកពីសាលាផ្សេងសូមលោកបីលោកគ្រូជួនបកគោលលោកគ្រូបកគោលទាំងពីរខ្ញុំសូមអរគុណណាបាទដែលបានជួយចូលនិវត្តឲ្យនៅតែចង់មានទឹកចិត្តមកជួយចែករំលែកពេលតែគាត់នៅក៏គាត់ដឹកនាំសាលាគាត់បានល្អតាមរូបភាពតាមលទ្ធភាពជាក់ស្ដែងហើយយើងយកចែករំលែកបទពិសោធន៍បាទអញ្ចឹងលោកគ្រូនាយកគាត់មានពាក្យមួយម៉ាត់ដែលខ្ញុំចាំហើយពាក្យនេះក៏ដូចខ្ញុំនិយាយដែរគាត់ថាចង់ដូចសាលាវត្តពោទោះមិនមានលទ្ធភាពបច្ចុប្បន្នក៏ដោយប៉ុន្តែទិសដៅកម្រិតខ្ពស់បែបនេះគឺជាអ្វីដែលត្រូវធ្វើបាទខ្ញុំថាគ្មានពីណាល្អឥតខ្ចោះទេប៉ុន្តែគោលដៅដែលយើងកែខ្លួនឲ្យល្អឥតខ្ចោះគឺជាគោលដៅដែលត្រូវធ្វើអញ្ចឹងសាលាដែលលោកគ្រូដាក់នេះគឺល្អហើយបើន័យថាយើងនៅតែរៀបចំស្តង់ដារខ្ពស់អញ្ចឹងពេលដែលយើងវិវត្តបានបន្តិចយើងអត់ភ្លេចខ្លួនថាល្មមហើយទេយើងតែងតែចង់វិវត្តជាមុខជានិច្ចនេះហើយគឺជាអ្វីវាអត់ត្រូវការដូចវត្តបោបេះបិទត្រូវកូពីយកមកដាក់ទេឯកសន្តានយ៉ាងម៉េចលទ្ធភាពខ្ពួយខ្ពួយលទ្ធភាពលោកអ៊ំលោកតាលោកយាយដូចគ្នាឯកសន្តានសខៀវចង់យ៉ាងម៉េចប្រទេសល្អព្រោះតែឲ្យមិនចាំបាច់ទៅបន្ថែមនោះទេហើយនេះហើយជាអរិយបទដែលត្រូវធ្វើគឺអរិយបទគឺការអប់រំនេះគឺត្រូវពង្រឹងអ្វីដែលនៅក្នុងខ្លួនបាទអ្វីដែលក្មួយក្មួយបានគឺមោទនភាពទៅឲ្យតែគាត់ធ្លាប់តែតម្រងជួរមិនត្រង់មិនស្ដាប់ពេលតម្រងជួរឥឡូវមកជាស្ដាប់ដឹងហើយដែលយើងចង់បានអាវចាស់អាវថ្មីព្រោះពួយប៉ុន្តែអរិយបទថ្មីឲ្យជំនាញចំណេះដឹងគាត់ពីមុនសរសេរអត់សូវត្រូវឥឡូវ3ខែមួយឆ្នាំគាត់សរសេរកាន់តែប្រកែនឹងហើយតែយើងចង់បានបាទរឿងមិនចឹងលោកតាលោកយាយអ៊ំពូមីងបាទឥឡូវចង់បានកូនពាក់កៅអៅស្អាតតែលវៀមអត់ប្រាកដនិយាយគ្នាឬមួយក៏កៅអៅធម្មតាសម្ភារៈធម្មតាចោះឲ្យតែត្រឹមត្រូវហើយរៀនប្រកែច
ង់បានធម្មតារៀនប៉ាកែបើន័យថាអតចរិតហើយនឹងចំណេះគាត់ខ្ពស់បាទហើយបើមានលទ្ធភាពកាន់តែល្អក៏បានដែរ